អលោកអ្នកនាងជាទីមេត្រីយោងតាមការចុះផ្សាយពីទីភ្នាក់ងារសារព័ត៌មានរ៉ូយទ័រនៅថ្ងៃច័ន្ទទី28ខែឧសភាឆ្នាំ2022បានឲ្យដឹងថាតុលាការនៃប្រទេសអ៊ុយក្រែនបានសម្រេចផ្តន្ទាទោសទាហានរុស្ស៊ីម្នាក់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតក្នុងការកាត់ទោសឧក្រិដ្ឋកម្មសង្គ្រាមលើកដំបូងក្នុងសង្គ្រាមអ៊ុយក្រែន តុលាការអ៊ុយក្រែនកាលពីថ្ងៃច័ន្ទ28ឧសភាបានសម្រេចកាត់ទោសទាហានរុស្ស៊ីម្នាក់ឲ្យជាប់គុកអស់មួយជីវិតពីបទសម្លាប់ជនស៊ីវិលដែលគ្មានអាវុធក្នុងដៃនៅក្នុងការកាត់ទោសឧក្រិដ្ឋកម្មសង្គ្រាមលើកដំបូងដែលកើតចេញពីការឈ្លានពានរបស់រុស្ស៊ីនេះបញ្យងតាមការចេញផ្សាយដោយសារព័ត៌មានរ៉ូយទ័រនៅថ្ងៃច័ន្ទទី28ខែឧសភាឆ្នាំ2022លោកវ៉ាឌីមស៊ីស៊ីម៉ារីនមេបញ្ជាការរថក្រោះអាយុ21ឆ្នាំ លោកបានសារភាពពីពិរុទ្ធរបស់ខ្លួនចំពោះឃាតកម្មលើលោកអូឡេកសាន់ដឺស្លេពើវ័យ62ឆ្នាំនៅក្នុងភូមិឈបាឃីវការភីអេសាននៃប្រទេសអ៊ុយក្រែននៅថ្ងៃទី28ខែកុម្ភៈ4ថ្ងៃបន្ទាប់ពីការលុកលុយ សវនកម្មដែលបានចាប់ផ្ដើមកាលពីសប្ដាហ៍មុនវាមានសារៈសំខាន់ជានិមិត្តរូបសម្រាប់អ៊ុយក្រែនហើយមេធាវីអន្តរជាតិបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរ៉ូយទ័រថាវាអាចជាលើកទី1ក្នុងចំណោមការកាត់ក្តីបែបនេះជាច្រើនករណីទៀត